សំណួរចាប់ផ្ដើមតើអ្នកណាជាមេគណិតក្នុងការបង្កើតតំបន់អភិវឌ្ឍត្រីកោណកម្ពុជាឡាវនិងវៀតណាមតើគេនិយមហៅថា CLV មានអ្នកខ្លះបានលើកឡើងថាវាជាកម្រិតប្រយោជន៍របស់វៀតណាមតាំងពីឆ្នាំ1995ជាការនិយាយគ្មានភស្តុតាងជាការនិយាយដោយគ្មានការអៀនខ្មាស់ប្រសិនបើអ្នកក្រានបើអ្នកអាចធ្វើសម្បត្តិបើអ្នកមិនក្រានបើទេអ្នកមិនចាំបាច់ធ្វើទេជាពិសេសខ្ញុំចង់និយាយទៅដល់ជើងសុខតែម្ដងតែយប់មិញនេះខ្ញុំក៏បានមើលឃើញក្នុង YouTube ថាជាកំណត់ព្រួយប្រាំរបស់វៀតណាមពីឆ្នាំ1995ហើយមានការប្រជុំនៅវៀតណាមនៅឡាវនៅឆ្នាំ1995ប្រសិនបើជើងសុខអូនលោកអូនហ៊ានទទួលយកនៃការស្បត់ណាមួយបើទោះបីជាឲ្យស្លាប់ត្រឹមតែឆ្កែមួយក៏ចាត់ទុកថាប្អូនជាអ្នកក្លាហានប៉ុន្តែបើសិនជាប្អូនមិនហ៊ានធ្វើពាក្យស្បត់ទេគឺប្អូននឹងចុះចាញ់តែឯឯងកំណត់ព្រួយប្រាំតេតិនជាមួយនឹងបញ្ហាតំបន់អភិវឌ្ឍត្រីកោណនេះគឺខ្លួនខ្ញុំប្រកាសណាខ្ញុំជាអ្នករួចផ្ដើមកំណត់ហើយនៅក្នុងពេលទស្សនកិច្ចនៅឡាវខ្ញុំប្រកាសណាខ្ញុំក៏បានស្នើភាគីឡាវដើម្បីគ្រប់គ្រងដែលពេលនោះអាយដាមស៊ីសវ័តកៅវផាន់ជាអតីតនាយករដ្ឋមន្ត្រីឥឡូវគាត់ទទួលមរណភាពទៅហើយបានគ្រប់គ្រងនៅគំនិតនេះបន្ទាប់ទៅខ្ញុំប្រកាសណាខ្ញុំក៏ធ្វើដំណើរទៅកាន់វៀតណាមនៅក្នុងពិធីប្រជុំមួយខ្ញុំក៏បានស្នើចំពោះនាយករដ្ឋមន្ត្រីវៀតណាមដើម្បីឲ្យគ្រប់គ្រងនៅគំនិតព្រួយប្រាំនេះនាយករដ្ឋមន្ត្រីវៀតណាមពេលនោះគឺឈ្មោះអាដាមផាន់វ៉ាន់ខាយឥឡូវគាត់ក៏ទទួលមរណភាពទៅហើយដែរអ្នកដែលចូលរួមបង្កើតដំបូងនៅយន្តការតំបន់អភិវឌ្ឍត្រីកោណកម្ពុជាឡាវនៅវៀតណាមនេះគឺនៅសេសសល់តែខ្ញុំប្រកាសថាខ្ញុំតែប៉ុណ្ណោះដែលមានវ័យក្មេងជាងគេ